ការចាប់ប្រកាន់របស់មន្ត្រីដែលចោទថាអភិបាលស្រុកអង្គរបូរីហើយនឹងនាយផ្នែករដ្ឋបាលជលផលគឺជាអ្នកដែលនៅពីក្រោយបទល្មើសនេសាទក្រមមន្ត្រីផ្នែកជលផលកាលពីពេលថ្មីនេះបានចោទប្រកាន់ត្រង់ៗទៅកាន់អភិបាលស្រុកអង្គរបូរីនិងនាយផ្នែកជលផលរបស់ស្រុកនេះថានៅពីក្រោយបទល្មើសនេសាទលោកផុនចេតនាដែលជាមន្ត្រីរដ្ឋបាលជលផលចតុមុខទទួលបន្ទុកទីកណ្ដាលខាតកៅបានដឹងថាមានរបាំងរាប់គីឡូម៉ែត្រនឹងទូកជនជាតិវៀតណាមបានចូលមកនេសាទដោយប្រើនៅឧបករណ៍ខុសច្បាប់នៅក្នុងស្រុកអង្គរបូរីយ៉ាងអនាធិបតេយ្យដោយពុំមានចំណាត់ការពីអាជ្ញាធរនិងមន្ត្រីជំនាញឡើយពុំមានចាត់វិធានការដោយសារតែអភិបាលស្រុកអង្គរបូរីគឺលោកដឹមកំសាន្តនិងលោកខឹមប៊ុនធននាយផ្នែករដ្ឋបាលជលផលស្រុកអង្គរបូរីបានទទួលផលប្រយោជន៍ពីបទល្មើសនេសាទទាំងនោះបាននេះជាការលើកឡើងរបស់មន្ត្រីផ្នែកជលផលហើយមន្ត្រីបានបន្តទៀតថាជនជាតិវៀតណាមដែលមកដាក់សាយយឺនកន្ទុយកណ្ដោជាឧបករណ៍ប្រព្រឹត្តបទល្មើសទំនើបបាទបទល្មើសនេសាទទំនើបបាទក្នុងមួយទូកមួយទូកត្រូវបានគេតម្រូវឲ្យបង់6លានរៀលចំណែកក៏ដោយពាក់ព័ន្ធទៅនឹងការចោទប្រកាន់នេះលោកដឹមកំសាន្តដែលជាអភិបាលស្រុកអង្គរបូរីបានដឹងថាលោកអត់ដែរស្គាល់រឿងបទល្មើសនេសាទបែបនឹងទេហើយនៅចំណុចខាងលើក៏លោកមិនធ្លាប់ចោះទៅដល់ដែរចំណែកលោកខឹមប៊ុនធននេះផ្នែករដ្ឋបាលជលផលស្រុកអង្គរបូរីមិនអាចសុំការបំភ្លឺបានទេដោយសារតែទូរស័ព្ទមិនអាចទាក់ទងបាន